មានព័ត៌មានដដែលមួយទៀតដើម្បីជម្រាបជូនលោកអ្នកគឺពាក់ព័ន្ធទៅនឹងកងរាជអាវុធហត្ថគឺបានបើកការបណ្ដុះបណ្ដាលដល់មន្ត្រីនគរបាលយុតិធធម៌ចំនួនទី15រូបហើយចំពោះការបើកវគ្គសិក្សានេះគឺក្រមបណ្ឌិតភាពឯកឧត្តមអ្នកដឹកនាំនៃសាយសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថនៅលើផ្ទៃប្រទេសនិងមានការអញ្ជើញចូលរួមដោយឯកឧត្តមឈួនចន្ទថាអគ្គប្រតិញ្ញារងអមតុលាការកំ
សុខក៏បានចូលរួមនៅក្នុងវគ្គបណ្ដុះបណ្ដាលនេះផងដែរចំពោះវគ្គបណ្ដុះបណ្ដាលនេះអ្វីដែលផ្ដោតសំខាន់គឺដើម្បីកសាងនិងពង្រឹងលើកស្ទួយធនធានមនុស្សលើកកម្ពស់គុណភាពសមត្ថភាពការយល់ដឹងដល់នីតិហេតុនៃកងរាជអាវុធហត្ថទូទាំងប្រទេសនៅក្នុងការអនុវត្តទូនីតិភារកិច្ចជំនាញនគរបាលយុតិធម៌ឲ្យទទួលបាននូវប្រសិទ្ធភាពខ្ពស់នៅក្នុងការកសាងនៅសង្គមនីតិរដ្ឋនិងមានការឲ្យប្រជាពលរដ្ឋនឹងគឺមានទំនុកចិត្តមកលើកងរាជអាវុធហត្ថផងដែរហើយចំពោះសិក្ខាកាមដែលបានចូលរួមនៅក្នុងការសិក្សានេះគឺមានការស្ទង់សមត្ថភាពក៏ដូចជាស្ទង់នៅចំណេះដឹងជាមុនសិនមុននឹងអនុញ្ញាតឲ្យចូលរៀននៅក្នុងវគ្គបណ្ដុះបណ្ដាលនេះចំណែកឯកម្មវិធីនៃការវឹកវើនេះក៏ជាវគ្គមួយដែលរៀបចំធ្វើឡើងរយៈពេល155ថ្ងៃដោយធ្វើការសិក្សាទៅលើមុខវិជ្ជាគឺក្រមព្រហ្មទណ្ឌក្រមនីតិវិធីព្រហ្មទណ្ឌក្រមសីលធម៌សម្រាប់មន្ត្រីប្រតិបត្តិច្បាប់មុខវិជ្ជាស្រាវជ្រាវរកបាត់ល្មើសនិងប៉ូលីសបច្ចេកទេសវិទ្យាសាស្ត្រវិទ្យាសាស្ត្រសង្គមលេខាចាគឺឋានលេខាមុខវិជ្ជាវិជ្ជាជីវៈកងរាជអាវុធហត្ថអប់រំចិត្តសាស្ត្ររួមជាមួយនឹងវិជ្ជាទស្សនកិច្ចសិក្សាស្ដាប់សវនាការផងដែរចាឯកឧត្តមអ្នកឧត្តមស្នងសៅសុខាក៏បានបញ្ជាក់ថាកងរាជអាវុធហត្ថគឺជាផ្នែកមួយនៃកងយុទ្ធពលកាមេរ៉ាភូមិន្ទហើយបេសកកម្មរបស់ខ្លួននោះគឺត្រូវស្ថិតនៅក្រោមច្បាប់ផងនិងប័ណ្ណបញ្ជាផងហើយចំពោះការផ្ដល់នៅចំណេះដឹងនិងសមត្ថកិច្ចជំនាញវិជ្ជាជីវៈទៅដល់បុគ្គលិកដែលបំពេញតួនាទីភារកិច្ចជាមន្ត្រីនគរបាលយុតិធម៌កាន់តែចាំបាច់នោះគឺការបើកវគ្គរៀនសូត្រដើម្បីជាចំណុចមួយគឺឆ្លើយតបទៅនឹងវត្ថុបំណងដើម្បីធ្វើឲ្យកាន់តែមានប្រសិទ្ធភាពនៅក្នុងការប្រតិបត្តិតួនាទីភារកិច្ចរបស់ខ្លួនហើយនេះគឺជាផ្នែកមួយដែលយើងឃើញថាចំណុចសំខាន់មែនទែនដែលកងរាជអាវុធហត្ថបានរៀបចំនៅការវគ្គវឹកវើនេះគឺវឹកវើទៅលើមន្ត្រីជំនាញយុតិធម៌តែម្ដងហើយនឹងមន្ត្រីជំនាញដែលកងរាជអាវុធហត្ថបានជ្រើសរើសមកគឺមានការស្ទង់នៅសមត្ថភាពជាមួយនឹងការចូលរៀននៅក្នុងវគ្គវឹកវើនេះហើយសូមបញ្ជាក់ផងដែរថាឯកឧត្តមអ្នកឧត្តមស្នងសាសខាក៏បានរំលឹកពីការសិក្សានេះសំខាន់គឺឲ្យសិក្ខាកាមនៅក្នុងការសិក្សាទាំងអស់គឺត្រូវបំផុសស្មារតីរបស់ខ្លួនប្រឹងប្រែងសិក្សារៀនសូត្រហើយយកចំណេះទាំងអស់នេះទៅអនុវត្តទៅតាមមុខនីតិនិងទូនីតិរបស់ខ្លួនដើម្បីបម្រើទៅដល់ផលប្រយោជន៍ប្រជាជននៅក្នុងមូលដ្ឋានចា៎ហើយជាពិសេសគឺប្រជាពលរដ្ឋក៏ទុកចិត្តទៅលើមន្ត្រីជំនាញកងរាជអាវុធហត្ថឬក៏មន្ត្រីនគរបាលចឹងនេះក៏ជាចំណុចមួយដែលល្អមែនទែននៅក្នុងការធ្វើយ៉ាងណាគឺក្រែបយកចំណេះវិជ្ជាបន្ថែមដើម្បីមកបម្រើជូនទៅដល់ប្រយោជន៍ប្រជាពលរដ្ឋនិងប្រយោជន៍ជាតិរបស់